ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរៀនពាក្យរបស់សាលា Let's Learn French ថ្ងៃនេះដែរយើងនឹងរៀនអំពីពាក្យមួយចំនួនទាក់ទងជាមួយនឹងសម្ភារៈនៅក្នុងផ្ទះជាភាសាបារាំងសម្ភារៈដែលនៅក្នុងផ្ទះយើងថា l'équipement de la maison l'équipement de la maison របង une clôtureទ្វារ une porteបងអួច une fenêtre ដំបូលផ្ទះ un toit ជណ្ដើរ un escalier បន្ទប់ទទួលភ្ញៀវឬមួយក៏កៅអីសាឡុង un salon បន្ទប់ឧទាហរណ៍បន្ទប់គេង une chambre បន្ទប់ទឹក une salle de bain បន្ទប់ដាក់អីវ៉ាន់ឬមួយក៏ឃ្លាំងដាក់អីវ៉ាន់ un stockage ផ្ទះបាយ une cuisine ធុងសំរាម une poubelle តុជាលក្ខណៈតុធម្មតា une table កៅអី une chaise ទូលក្ខណៈទូដាក់សៀវភៅឬមួយក៏ទូខោអាវ une armoire ក្រេ un lit ពុក un matelas កម្រាលពូក un drap ឬមួយក៏យើងអាចនិយាយបានថា un drap de lit ខ្នើយកាយ un oreiller ហើយអប un traversing ភួយ une couverture កន្សែងជូតខ្លួន une serviette de bain វាំងនន un rideau ថូផ្កា un pot de fleurs ទូទឹកកក un frigo ឬមួយក៏យើងអាចនិយាយបានថា un réfrigérateur ធុងទឹកកក une glacière ទូទួ une télévision តេឡេទូទួ une télécommande អំពូលភ្លើង une ampoule កង្ហា un ventilateur ម៉ាស៊ីនត្រជាក់ une clim ឬមួយក៏យើងអាចនិយាយបានថា une climatisation ម៉ាស៊ីនកម្ដៅ un chauffage ម៉ាស៊ីនបោកខោអាវ une machine à laver ព្រីភ្លើងឬមួយក៏រលូភ្លើង une prise électrique មកឥឡូវនេះយើងមកអានពាក្យទាំងអស់នេះឡើងវិញជាមួយគ្នាសម្ភារៈដែលនៅក្នុងផ្ទះ l'équipement de la maison របង une clôture ទ្វារ une porte បង្អួច une fenêtre ដំបូល un toit ជណ្ដើរ un escalier
បន្ទប់ទទួលភ្ញៀវឬមួយក៏ salon អង្គុយ un salon បន្ទប់ឧទាហរណ៍បន្ទប់គេង une chambre បន្ទប់ទឹក une salle de bain បន្ទប់ដាក់អីវ៉ាន់ឬមួយក៏ឃ្លាំងដាក់អីវ៉ាន់ un stockage ផ្ទះបាយ une cuisine ធុងសម្រាម une poubelle តុ une table កៅអី une chaise ទូឧទាហរណ៍ដូចជាទូដាក់សៀវភៅឬមួយក៏ទូសម្លៀកបំពាក់ une armoire ក្រេ un lit ពូក un matelas កម្រាលពូក un drap ឬមួយក៏យើងអាចនិយាយបានថា un drap de lit ខ្នើយកាយ un oreiller ខ្នើយអោប un traversing ភួយ une couverture កន្សែងជូតខ្លួន une serviette de bain វាំងនន un rideau ថូផ្កា un pot de fleurs ទូទឹកកក un frigo ឬមួយក៏យើងអាចនិយាយបានថា un réfrigérateur ធុងទឹកកក une glacière ទូរទស្សន៍ une télévision តេឡេទូរទស្សន៍ une télécommande អំពូលភ្លើង une ampoule កង្ហារ un ventilateur ម៉ាស៊ីនត្រជាក់ une clim ឬមួយក៏យើងអាចនិយាយបានថា une climatisation ម៉ាស៊ីនកម្ដៅ un chauffage ម៉ាស៊ីនបោកខោអាវ une machine à laver ព្រីភ្លើងឬមួយក៏រលូភ្លើង une prise électrique ចំពោះវីដេអូផ្សេងៗទៀតទាក់ទងអំពីការសិក្សាពាក្យវេយ្យាករណ៍ភាសាបារាំងការសន្ទនាក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.